គ្រប់ជំរាបសួរពុកម៉ែបងប្អូនណាថ្ងៃនេះបងប្អូនមកធ្វើវីដេអូអំពីផ្ទះអាជីវកម្មទីតាំងល្អមែនតើបងប្អូនណាហើយក៏គាត់ត្រូវការជួលដែរបងប្អូនណាទីតាំងល្អហើយប្រភេទផ្លូវធំបងប្អូនណាផ្លូវធំផ្ទះនេះបញ្ជាក់ថានៅជិតស្ពានប៉ុន្តែផ្លូវធំបងប្អូនណាឡានធំឡានអីជាប់ទិញមកសេរីបងប្អូនណាអញ្ចឹងបងប្អូនចង់បើកអាជីវកម្មអញ្ចឹងអត់ប្របាកទេបងប្អូនណាកុំបារម្ភណាព្រោះផ្លូវធំមែនតើឡានធំឡានអីមកជាប់ទិញស្រួលបងប្អូនណាអត់មានទៅអត់មានស្ទះមានអីញ៉ៃញ៉ៃទេបងប្អូនមើលតែផ្លូវដឹងហើយបាទផ្លូវធំមែនតើណាហើយជាប្រភេទផ្ទះដែលជាអាជីវកម្មងាយស្រួលបងប្អូនណានៅជិតផ្លូវជិតលេខ5ទេបងប្អូនប្រហែលជា70ម៉ែត្រពីផ្លូវជិតលេខ5នៅប្រហែលជា70ម៉ែត្រពីផ្សារបោះដុំត្រៃបងប្អូនណាអាចរស់ស៊ី24ម៉ោងក៏បានដែរហើយនៅជិតផ្សារព្រៃនៅបងប្អូនណាជិតវិមានចេះណាជិតក្រសួងដែនដីនៅជិតផ្សារបោះដុំបន្លែផ្សារដើមគោបោះដុំបន្លែថ្មីណាបងប្អូនណាហើយប្រភេទផ្ទះនេះធូរថ្លៃមែនតើបងប្អូនណាគាត់លក់ឡៃឡុងទេបងប្អូនណាផ្ទះធំហើយលក់ឡៃឡុងទៀតបងប្អូនណាបងប្អូនមើលផ្ទះដឹងហើយហើយប្លង់សេ2សន្លឹកអាចឡើង3សន្លឹកបានទៀតបងប្អូនណាទំហំផ្ទះ5ម៉ែត្រ9បណ្ដោយ16សាច់ដីក្នុងប្លង់រឹង25ម៉ែត្របងប្អូនណា25ម៉ែត្រហើយសល់ក្រោយ2ម៉ែត្រសល់មុខ10ម៉ែត្រជាងទៀតអញ្ចឹងដីសរុបគាត់ទាំងអស់30ម៉ែត្រជាងបងប្អូនណាដីសរុប30ម៉ែត្រជាងអញ្ចឹងចូលទៅធំទលេមែនតើបងប្អូនមើលតែពីមុខក៏ដឹងហើយបងប្អូនណាបាទធំទលេហើយប្រកបជាកម្មមិនបារម្ភទេបងប្អូនណាហើយប្រភេទផ្ទះនេះប្លង់រឹងកាត់ឈ្មោះជូនទៀតបងប្អូនដែលតម្រូវការផ្ទះប្រភេទផ្ទះអាជីវកម្មមានផ្ទះនេះបងប្អូនចំណេញមែនតើហើយតម្លៃនេះមិនស្មើតម្លៃដីពីមុនទេបងប្អូនហើយផ្ទះគាត់ធ្វើនឹងអស់ជិត100000ទៀតណាអញ្ចឹងបងប្អូនតម្លៃរបស់គាត់នឹងធូរថ្លៃមែនតើអត់ស្មើតម្លៃដីពីមុនទៀតអញ្ចឹងគាត់លក់នេះលក់ឡៃឡុងមែនតើបងប្អូនណាដែលមានតម្រូវការទិញផ្ទះនេះហើយគឺឡើងបារម្ភបងប្អូន IOC បានគ្រប់សពទាំងអស់បាទអរគុណច្រើនបងប្អូនសម្រាប់ការតាមដានវីដេអូនេះបងប្អូនត្រូវការអាច chat ចូល page ចង់សួរពីតម្លៃអាច chat ចូល page តាក់ទងជាមួយម្ចាស់ផ្ទាល់បានបងប្អូនណាអរគុណច្រើនណា។